សត្វចូលការពីយប់មិញរ៉ូណាល់ដូឈោងបានកំណត់ត្រាខ្នាតជាក់2នៅឯស៊េរីអេនៅប្រកួតតលជាមួយនឹងក្រុមឡាសេអូតារាឆ្នាំគ្រីស្ទីណូរ៉ូណាល់ដូរកបាន2គ្រាប់ដែលជួយឲ្យក្រុមទទួលបានជ័យជំនះហើយក្រៅពីការយកឈ្នះបាន3ពិន្ទុសម័យខ្លួនផ្ទាល់ក៏បានបង្កើតនៅកំណត់ត្រា2សម្រាប់ខ្លួនឯងផងដែរទី1នោះគឺគ្រីស្ទីណូរ៉ូណាល់ដូបានក្លាយទៅជាកីឡាករដែលអាចរកបានគ្រាប់បាល់ទី50នៅឯស៊េរីអេលឿនជាងគេបង្អដោយប្រើពេលបង្ហាញខ្លួនត្រឹមតែ61ប្រគួតតែប៉ុណ្ណោះដែលជាកំណត់ត្រាមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រលីគកំពូលនៅអ៊ីតាលីទី2នោះគឺគ្រីស្ទីណូរ៉ូណាល់ដូបានប្រែក្លាយទៅជាកីឡាករដំបូងនៅក្នុងប្រវត្តិសាស្ត្រដូចគ្នាដែលអាចរកបានគ្រាប់បាល់ចម្រុះនៅក្នុងលីគច្រើនជាង50គ្រាប់ដែលមានលីគចំនួនធំធំ3ដូចជាព្រីមៀរលីគឡាលីកានិងអេស៊ីរីអេគួរបញ្ជាក់ផងណាស់ថាក្តីស្រមៃរបស់គ្រីស្ទីណូរ៉ូណាល់ដូនៅក្នុងការឈ្នះពានជាមួយនឹងក្លឹបនារដូវកាលឆ្នាំ 2019-2020 គឺផ្អែកទៅលើស៊េរីអេផ្ទាល់តែម្ដងដោយបច្ចុប្បន្នបាននាំមុខ8ពិន្ទុកត់ត្រឹមចំទី34រីឯនៅ UEFA Champions League ជើងទី1បានរងបរាជ័យបែបនេះនៅអូតមឺសិននៅក្នុងការប្រកួតជើងទី2បន្តទៀតអាតលីតិកូម៉ាឌ្រីតបានដាក់ចេញនៅតម្លៃខ្លួនញាក់សាច់មួយសម្រាប់កីឡាករអូប្លាក់ប្រសិនណាបើឆែលស៊ីចង់ចោះហត្ថលេខានារដូវក្តៅនេះយោងទៅតាមសេចក្តីរាយការណ៍ថ្មីៗចុងក្រោយមួយក៏បាននិយាយថាក្រុមអាតលីតិកូម៉ាឌ្រីតនឹងមិនទទួលយកការផ្តល់ជូនណាមួយដែលមានតម្លៃទាបជាង110លានផោនសម្រាប់កីឡាករចិនអូប្លាក់នោះទេគូបញ្ជាក់ផងដែរថាលោកគ្រូបង្វឹកហ្វ្រាំងឡាំផាតបានដាក់ឈ្មោះអ្នកចាំទីសញ្ជាតិបូស្នីរូបនេះជាអតិភិបកំពូលមួយនារដូវក្តៅនេះបន្ទាប់ពីក្រុមរបស់លោកអាចចុះហត្ថលេខាទៅលើខ្សែប្រយុទ្ធឆ្នើមរបស់ក្រុម RB Listing នោះគឺកីឡាករទីម៉ូវែនណឺនិងខ្សែប្រយុទ្ធគឺកីឡាករហាគីមស៊ីហ្គេករបស់អាសាហើយយ៉ាងណាមិញក្រុមតៅឃ្យូឆែលស៊ីគឺមានបំណងផ្តល់ជូនទឹកប្រាក់ប្រមាណជា90លានផោនបូករួមទាំងកីឡាករកេប៉ាដើម្បីទទួលបានកិច្ចប្រងព្រៀងមួយសម្រាប់កីឡាករអូប្លាក់ប៉ុន្តែទោះបីជាយ៉ាងណាលោកឌីហ្គោស៊ីម៉ូណេគឺមិនចង់លក់អ្នកចាំទីរូបនេះចេញនោះទេគណៈដែលក្រុមអាតលីតិកូម៉ាឌ្រីតកំពុងតែពិចារណាដាក់តម្លៃខ្លួនខ្ពស់មួយសម្រាប់កីឡាករវ័យ27ឆ្នាំរូបនេះជាស្ដែងអូប្លាក់គឺទើបតែបានចុះហត្ថលេខាជាមួយនឹងកុងត្រាក់ថ្មីរយៈពេល4ឆ្នាំបន្ថែមកាលពី12ខែមុនហើយក្រុមអាតលីតិកូម៉ាឌ្រីតកំពុងតែបង្កើនតម្លៃខ្លួនប្រមាណជា110លានផោនប៉ុន្តែគេនៅមិនទាន់ច្បាស់ថាកីឡាកររូបនេះនឹងចាប់អារម្មណ៍នៅក្នុងការផ្លាស់ទៅលេងនៅក្របខ័ណ្ឌព្រីមលីគឬយ៉ាងណានោះទេManchester City បានចាប់ផ្ដើមការចរចាជាមួយនឹងក្លឹបរួមលីកអង់គ្លេសសម្រាប់ខ្សែការពារហូឡង់ម្នាក់ក្លឹប Manchester City បានចរចាជាមួយនឹងក្លឹប AFC Barbanout សម្រាប់ការផ្ទេររបស់ខ្សែការពារអាគេមកកាន់ទឹកដីរបស់ខ្លួននារដូវក្តៅនេះការពិភាក្សាគ្នាសម្រាប់ការដោះដូរខ្សែការពារសញ្ជាតិហូឡង់រូបនេះស្ថិតនៅក្នុងដំណាក់កាលដំបូងហើយមានក្លឹបធំៗជាច្រើនផ្សេងទៀតក៏បង្ហាញការចាប់អារម្មណ៍ទៅលើកីឡាកររូបនេះផងដែរកុងត្រាបច្ចុប្បន្នរបស់កីឡាករដែលមានវ័យ25ឆ្នាំនៅឯក្លឹបបាម៉ាណោតរូបនេះនឹងផុតកុងត្រានៅក្នុងឆ្នាំ2022ប៉ុន្តែពួកគេប្រឈមទៅនឹងការធ្លាក់ចេញពីក្របខ័ណ្ឌព្រីមៀរលីគនារដូវកាលនេះជាហេតុដែលក្លឹបប្រឈមទៅនឹងការបាត់បង់កីឡាករឆ្នើមរូបនេះពីក្រុមផងដែរគូបញ្ជាក់ផងថាកីឡាករអាកេក៏មានទំនាក់ទំនងនៅក្នុងការផ្ទេរទៅកាន់ក្លឹប Chelsea វិញផងដែរដែលជាក្លឹបដែលរូបគេបានផ្លាស់មកចូលរួមពីក្លឹប Feyenoord កាលពីឆ្នាំ2010នៅក្នុងវ័យ15ឆ្នាំខ្ស
សាការពីររូបនេះបានចូលរួមជាមួយនឹងក្រុម AFC បានមកដល់នៅក្នុងលក្ខខណ្ឌខ្ចីជើងពីក្រុមតៅខៀវឆែលស៊ីកាលពីខែមិថុនាឆ្នាំ2016មុនពេលដែលពួកគេបានទិញផ្ដាច់នៅក្នុងឆ្នាំបន្ទាប់នៅក្នុងតម្លៃខ្លួនកំណត់ត្រារបស់ក្លឹប20លានផោនឯណោះសាកាពីកំពូល3រូបស្ថិតនៅក្នុងបេក្ខភាពទាំង10ប្រជែងពីរង្វាន់ Golden Food ឆ្នាំ2020ពីរង្វាន់ Golden Food Award គឺជាពីរង្វាន់ដែលបង្កើតឡើងតាំងពីឆ្នាំ2013ដែលប្រគល់ជូនកីឡាករអាយុលើ24ឆ្នាំដែលអាចទទួលបានជោគជ័យខ្ពស់នៅក្នុងឆ្នាំនីមួយៗមិនថាតែការឈ្នះពីរង្វាន់បុគ្គលជាមួយនឹងក្លឹបនោះទេសម្រាប់ការបោះឆ្នោតគឺធ្វើឡើងក្រោមការជ្រើសរើសរបស់ស្ថាប័នសារព័ត៌មានអន្តរជាតិទូទាំងសកលលោកដែលត្រូវវាយតម្លៃនៅឯភាពជោគជ័យរបស់កីឡាករដែលមានអាយុច្រើនជាង28ឆ្នាំនិងកំពុងតែបន្តអាជីពមកទល់នឹងសពថ្ងៃកាលពីឆ្នាំ2019ពីរង្វាន់នេះបានធ្លាក់ទៅដល់ដៃលូកាម៉ូទ្រីចរបស់ក្លឹបរៀលម៉ាឌ្រីតដែលឡាយសម្រាប់ឆ្នាំ2020នេះបេក្ខភាពទាំង10រូបដែលត្រូវបានចម្រាញ់ក៏ត្រូវបានគេប្រកាសជាផ្លូវការហើយដែលក្នុងនោះក៏មានដូចតទៅគឺខ្សែប្រយុទ្ធគ្រីស្ទីណូរ៉ូណាល់ដូខ្សែប្រយុទ្ធកីឡាករលីណាមេសស៊ីកីឡាកររ៉ូបឺតលេវិនដូស្គីកីឡាករសូជីអូអាឃ្វេរ៉ូកីឡាករមូហាម៉េតសាឡាសកីឡាករណៃម៉ាខ្សែបម្រើកីឡាករវីដាលខ្សែការពារកីឡាករសូជីអូរ៉ាម៉ូសកីឡាករឆារ៉ាភីកេនិងកីឡាករឆេលេនីយូវិនទូកំពុងតែជួបតាក់ទងជាមួយនឹងអតីតគ្រូបង្វឹកកំពូលម្នាក់មកជំនួសតំណែងរបស់សារីនារដូវកាលក្រោយក្លឹបសេបង្កងយូវិនទូកំពុងពិចារណាទៅលើស្ថានភាពនៃចាត់ការក្រុមបច្ចុប្បន្នរបស់ពួកគេដែលបានត្រៀមខ្លួនរួចជាស្រេចដើម្បីស្វែងរកអ្នកមកជំនួសនឹងជាអតីតគ្រូបង្វឹករបស់ក្រុមថូតឹងហាមហតស្ប័រគឺលោកប៉ូឈីទីណូគូបញ្ជាក់ផងដែរថាអ្នកចាត់ការទូទៅនៅក្លឹបបច្ចុប្បន្នគឺលោកសារីនៅតែស្ថិតនៅក្នុងសម្ពាធបើទោះបីជាគាត់អាចដឹកនាំក្រុមនៅអាស៊ី A មួយនេះដើម្បីត្រៀមខ្លួនខ្លាចទៅជាម្ចាស់ជើងឯកលីកម្ដងទៀតក៏ដោយហើយឥឡូវនេះបើយើងទៅតាមរបាយការណ៍ពីសារព័ត៌មានក៏បានអះអាងថាក្រុមជីវិនទូបានចាប់ផ្ដើមបង្កើនទំនាក់ទំនងជាផ្លូវការជាបន្តបន្ទាប់ជាមួយនឹងអ្នកគ្រប់គ្រងល្អល្អមួយចំនួននៅលើពិភពលោកនេះមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ឃើញទៀតថាក្រុមជីវិនទូកំពុងតែមានទំនាក់ទំនងផ្ទាល់ជាមួយនឹងអ្នកតំណាងម្នាក់ដែលមានភាពជិតស្និទ្ធទៅនឹងលោកគ្រូបង្វឹកលោកប៉ូឈីទីណូគណៈដែលពួកគេចង់រកអ្នកមកជំនួសតំណែងរបស់លោកសារីនារដូវកាលក្រោយនេះលើពីនេះទៅទៀតលោកប៉ូឈីទីណូគឺត្រូវបានគេនិយាយថាគាត់បានបើកចំហចំពោះលទ្ធភាពនៅក្នុងការផ្លាស់ប្ដូរទៅកាន់ក្របខ័ណ្ឌស៊េរីអេជាមួយនឹងគោលបំណងដើម្បីដឹកនាំក្លឹបដែលមានកម្រិតខ្ពស់ដូចជាជូវិនទូសជាដើមស្ងាត់ស្ងាត់ Napoli កំពុងតែស្ថិតនៅក្នុងកិច្ចចរចាមួយក្នុងការនាំយកតារាឆ្នើមម្នាក់ចេញពីក្លឹប R.Madrid នារដូវក្តៅនេះសុបិនអាក្រក់របស់កីឡាករ Luka Jovic នៅឯក្លឹប R.Madrid គឺកាន់តែខិតជិតបញ្ចប់ហើយជាមួយនឹងក្លឹប Napoli កំពុងតែស្ថិតនៅក្នុងកិច្ចពិភាក្សាមួយដែលជំរុញការផ្លាស់ប្ដូរដែលអាចទៅរួចមួយនារដូវក្តៅនេះគូបញ្ជាក់ផងដែរថាកីឡាករដែលមានវ័យត្រឹមតែ22ឆ្នាំរូបនេះបានផ្លាស់ទៅកាន់ទឹកដីបឺណាប៊ូពីក្រុម Frankfurt នៅក្នុងតម្លៃខ្លួន62លានផោនកាលពីរដូវក្រោយមុនប៉ុន្តែរូបគេហាក់ប្រទះការលំបាកជាច្រើននៅឯទឹកដីអេស្ប៉ាញមួយនេះហើយយ៉ាងណាមិញបើយោងទៅតាមសារព័ត៌មានចុងក្រោយរបស់សារព័ត៌មាន Delo Sport ក៏បានឲ្យដឹងថាកីឡាករ Luka Jovic រូបនេះកំពុងតែភ្ជាប់ទំនាក់ទំនងដ៏ធំមួយជាមួយនឹងការផ្លាស់ប្ដូរចេញឆ្ងាយពីក្លឹប Real Madrid ជាមួយនឹងក្រុម Leicester City និងក្រុម Hertha Berlin ហ
ហើយថ្មីថ្មីនេះក្រុម Napoli ក៏ត្រូវបានគេរាយការណ៍ថាកំពុងតែឈានទៅដល់កិច្ចពិភាក្សាមួយជាមួយនឹងទីភ្នាក់ងាររបស់ខ្សែប្រយុទ្ធសញ្ជាតិ Sarri រូបនេះផងដែរមិនតែប៉ុណ្ណោះក្រុមនៅឯក្របខ័ណ្ឌ Serie A មួយនេះត្រូវបានគេរាយការណ៍ថាក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីបំពេញតាមលក្ខខណ្ឌទាមទាររបស់ក្រុម Real Madrid ដែលបានស្នើសុំតម្លៃខ្លួនប្រមាណជា46លានផោនសម្រាប់ខ្សែប្រយុទ្ធដ៏ឆ្នើមរូបនេះជាស្ដែងជីវិតគឺមិនស្ថិតនៅក្នុងការពេញចិត្តរបស់គ្រូបង្វឹកលោកស៊ីនស៊ីដាននោះទេក្រៅពីអាចសុតបញ្ចូលទីបានត្រឹមតែ2គ្រាប់នៅក្នុងចំណោមការបង្ហាញខ្លួន26ប្រកួតចាប់តាំងពីបានចូលរួមជាមួយនឹងក្លឹបកាលពីខែមិថុនាឆ្នាំ2019មកម្ល៉េះ